เรื่องพระมหากัสสปะเถรพระบรมศาสดาทรงประทับในพระมหากัสสปะเถรพระมหากัสสปะมีญาติโยมสกอจรานในក្នុងក្រុងរាជគฤห์ภิกขุทั้งหลายบ้านน้อมគ្នារិគុណព្រះថេរៈថាជាអ្នកជប់ចម្ពាក់ក្នុងត្រកូលញាតិញោមនិងក្នុងបច្ច័យទាំងឡាយព្រះសាស្តាទ្រង់ជ្រាបហើយទ្រង់ធានារ៉ាប់រងថាព្រះមហាកស្សបៈជាអ្នកមិនជប់ចម្ពាក់ក្នុងអវ័យវ័យទាំងអស់ហើយទ្រង់ត្រាស់នៅប្រគាថានេះថាឧញ្ញិញចន្ទិសតិមន្តោអ្នកនិកេតេរមន្តិតេហង្សាវៈបលលង្ហហត្ថវាអោកមោកង ចហន្តិតេប្រខៃណាស្របទាំងឡាយមានស្មារតីរមែងមិនខ្វល់ខ្វាយមិនត្រេកអរនៅក្នុងទីអាស្រ័យលោកលះបងចោលស្រឡះនៅអាល័យដូចជាសត្វហង្សលះបងភក់ហើរទៅក៏យ៉ាងដូច្នោះឯងសូមអនុមោទនា